សំណង់អគារកម្ពស់ 12 ជាន់នៅក្បែរផ្សារណាត់ក្រុងបាត់ដំបងកំពុងធ្វើឲ្យពលរដ្ឋរស់នៅក្បែរនោះមានការភ័យព្រួយ សំណង់អគារកម្ពស់ 12 ជាន់ដែលកំពុងសាងសង់នៅតាមបណ្ដោយផ្លូវជាតិលេខ 3ក្រុងទី 21សិតក្នុងភូមិព្រែកមហាទេពសង្កាត់ស្វាយប៉ោក្បែរនឹងផ្សារណាត់ក្រុងបាត់ដំបងកំពុងតែធ្វើឲ្យប្រជាពលរដ្ឋរស់នៅក្បែរនោះភ័យព្រួយអំពីសុវត្ថិភាពព្រោះតែការធ្លាក់ដែកនិងកំទេចកំទីសំណង់មកលើផ្ទះរបស់ពួកគាត់បើតាមប្រជាពលរដ្ឋដែលរស់នៅក្បែរទីតាំងការដ្ឋានសំណង់ថាអគារដែលកំពុងសាងសង់មានកម្ពស់ 12 ជាន់នេះមានម្ចាស់
ពីដើមចាប់ដើមសាងសង់មកមានការធ្លាក់បាក់ផ្ទាំងសំណាញ់ដែលចោះមកក្រោមចំនួន2ដងរួចមកហើយពេលខ្លះផ្ទាំងសំណង់ដែកធ្ងន់នោះក៏បានធ្លាក់មកត្រូវដំបូកផ្ទះដូចជាផ្លូវដែលវាធ្វើឲ្យពួកគាត់ភ័យខ្លាចពីគ្រោះថ្នាក់ដែលកើតមានជាយថាហេតុ ពាក់ព័ន្ធទៅនឹងបញ្ហានេះមេការដែលមើលការខុសត្រូវសំណងមួយនេះបានប្រាប់ថាលោកទទួលស្គាល់ថានេះគឺជាកំហុសបច្ចេកទេសរបស់ក្រុមជាងហើយលោកនឹងធ្វើការកែសម្រួលឡើងវិញ បន្ទាប់ពីមានការធ្លាក់ផ្ទាំងសំណាញ់ដែលជាថ្មីទៀតនេះកាលពីម្សិលមិញគេក៏ឃើញកម្លាំងអធិការរដ្ឋាភិបាលក្រុងបាត់ដំបងបានចុះទៅនាំខ្លួនមេការសំណង់ទៅកាន់អធិការក្រុងដើម្បីធ្វើការណែនាំនិងផ្អាកការសាងសង់ជាបណ្ដោះអាសន្ន